Việt Nam, Campuchia sát vai nhau gìn giữ hòa bình. ចប់ហើយបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំបានឃើញទស្សនវិជ្ជាបែបនេះនៅក្នុងស្រុកខ្មែរខ្ញុំនឹកឃើញប្រទេសឡាវតែម្ដងដោយសារកម្ពុជាយើងនិងឡាវគឺអត់ខុសគ្នាទេបាទយកយួននិងចិនធ្វើក្នុងមួយថ្ងៃដូចគ្នាប្រទេសឡាវជាពាក្យបំណុលចិនវ៉ាន់កកអត់មានអីសងគេចិនបានកាត់យកតំបន់ដែលមានសក្តានុពលនៅក្នុងប្រទេសដូចជាកំពង់ផែអីចឹងទៅហើយប្រមូលសម្បត្តិធនធានសម្បត្តិជាតិរបស់ប្រទេសឡាវនឹងអស់អាលីងហើយប្រឡែងឡាវចោលឡាវអត់មានអីពឹងពាក់ទៅពឹងយួនយួនក៏សម្រេចដាក់ប្រទេសឡាវរស់នៅក្រោមអាណានិគមរបស់ប្រទេសយួនបងប្អូនអរគ្នាប្រទេសឡាវមានទង់ជាតិ2រាល់បុណ្យជាតិប្រទេសឡាវគឺត្រូវតែបហូតទង់ជាតិ2រៀនអក្សរសាស្ត្ររបស់យួនបាទគឺគេប្រជ្រាបអស់អាលីងតែម្ដងឥឡូវនេះកម្ពុជារបស់យើងដើរតាមផ្លូវប្រទេសឡាវដែរហើយបងប្អូនអរគ្នាគឺគេប្រជ្រាបគ្រប់បែបយ៉ាងតែម្ដងណាអាខាងលិចវាបានឈ្លានពានដីខ្មែរប៉ុន្តែអាខាងកើតប្រជ្រាបទាំងអស់តែម្ដងវាលេបទាំងមូលតែម្ដងបងប្អូនអរគ្នាក្នុងឆ្នាំ2026បងប្អូនទាំងអស់គ្នាចាំសម្ដីខ្ញុំទុកគេនឹងប្រគល់សញ្ជាតិឲ្យយួនទៀតហើយយួនដែលនៅក្នុងទឹកគេនឹងឲ្យឡើងមកលើគោកហើយគេផ្ដល់សញ្ជាតិឲ្យទៀតដោយកាលមុនគេផ្ដល់ឲ្យ100,000នាក់សារនេះផ្ដល់ឲ្យច្រើនជាងមុនទៀតដោយសារអីវិគៀកឆ្នាំបោះឆ្នោតបងប្អូនអរគ្នា2027បោះឆ្នោតប្រជាពលរដ្ឋខ្មែរអស់ជំនឿក្នុងការដឹកនាំរបស់ក្រុមគ្រួសារតកោហ៊ុនហើយអញ្ចឹងហើយវាត្រូវតែផ្ដល់សញ្ជាតិឲ្យយួនដើម្បីបោះឆ្នោតឲ្យវាណាបងប្អូនអរគ្នាត្រូវដឹងពីចំណុចហ្នឹងកម្ពុជាយើងពេលនេះកំពុងតែដើរផ្លូវជាមួយនឹងប្រទេសឡាវហើយតែរស់នៅក្រោមប្រទេសយួនគឺចប់តែម្ដងខ្ញុំលែងឆ្ងល់ហើយបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងប្រជាពលរដ្ឋដែលរងគ្រោះនៅភូមិព្រៃចាន់ណានៅពេលដែលគាត់រងគ្រោះហើយគាត់អត់មានសិទ្ធិក្នុងការនិយាយអ្វីដែលថៃកំពុងតែឈ្លានពានទេដូចនៅក្នុងវីដេអូនេះអញ្ចឹងបងប្អូនទាំងអស់គ្នាស្ដាប់ពីការឈឺចាប់របស់ប្រជាពលរដ្ឋមើល និយាយហើយជាប់ទុកក៏និយាយទៅតែហៅឪពុកខ្ញុំទៅស្ដីឲ្យដៀលឪពុកខ្ញុំថាគ្រាន់តែវីដេអូគាត់បកស្រាយគ្រាន់តែវីដេអូឪពុកខ្ញុំបកស្រាយប្រាប់ពីហេតុការណ៍នៅភូមិព្រៃច័ន្ទថាមូលហេតុដើមចំអីបានមានការវាយប្រហារបងប្អូនឃើញខ្ញុំលុបវីដេអូនឹងចេញអត់ខ្ញុំប្រាប់មូលហេតុដើមចំឪពុកខ្ញុំប្រាប់មូលហេតុដើមចំថាមូលហេតុអីបានពីដើមមកមិនកើតអីមិនបានមានការបាញ់ប្រហារ1 3 4ការលោកផងម្នាក់នឹងគឺគាត់ហៅឪពុកខ្ញុំទៅស្ដីឲ្យដៀលឪពុកខ្ញុំថាឪពុកខ្ញុំនឹងយកអានឹងជារបររស់ស៊ីខ្ញុំផ្ទះខ្ញុំនៅភ្នំពេញខ្ញុំមានសមត្ថភាពគ្រប់គ្រាន់ក្នុងការចិញ្ចឹមជីវិតខ្លួនឯងក្នុង page ខ្ញុំគឺមានតែលក់ដូររស់ស៊ីមិនដែលចេះយកអីអាលើបណ្ដាញសង្គមនឹងទៅរស់ស៊ីទេជាក់ស្ដែងបើសិនជាគ្មានហេតុការណ៍នៅភូមិព្រៃច័ន្ទតែជាផ្ទះខ្ញុំតែជាផ្ទះខ្ញុំទេខ្ញុំមិនដែលទៅផុសហេតុការណ៍អីទេខ្ញុំចូលរួមតាមគេតំបន់ណានៅតាក្របីតាមន់អីអីមានការត្រូវការថវិកាខ្ញុំបានទៅជូនតាមគេហើយក្នុង page ខ្ញុំផុសនេះដោយសារអីដោយសារតែផ្ទះខ្ញុំនៅនឹងដោយសារតែផ្ទះខ្ញុំនៅនឹងទៅខ្ញុំផុសតែងតែផុសញឹកញាប់ពាក់ព័ន្ធមួយនឹងបញ្ហាហ្នឹងហើយតើខុសកម្រិតណាបងប្អូនណាខ្លះបានមើលវីដេអូហ្នឹងបងប្អូនអ៊ំពូមីងណាខ្លះដែលបានមើលវីដេអូដែលខ្ញុំអង្គុយសួរឪពុកខ្ញុំតើខុសត្រង់ណា គាត់តែបង្ហាញពីហេតុការណ៍ដែលកើត ខ្ញុំតន់តែបង្ហាញពីហេតុការណ៍ដែលកាត់ឡើងខ្ញុំសួរឪពុកខ្ញុំខ្ញុំសួរគាត់ថាប៉ាអើយហេតុការណ៍ពីដើមគឺយ៉ាងណាយ៉ាងណីដើម្បីឲ្យបងប្អូនបានដឹងថាអាម៉េចបានវាមកបាញ់យើងអាម៉េចមកយើងគ្រាន់តែប្រាប់ពីឈឺចាប់ក្នុងនាមយើងជាឈាមខ្មែរប្រជាពលរដ្ឋស្លូតត្រង់ត្រូវបានគេបំពេញហេតុអីបានហៅឪពុកខ្ញុំទៅទៅទៅដៀលខ្មេះថាខ្ញុំនឹងយកអាយកអាយកអីស្អីគេព័ត៌មានអីយកមករកស៊ីបងបងអើយបងផ្ទះវិឡាខ្ញុំនៅពេញប៉ុណ្ណាណីបងខ្ញុំមានមុខរបររកស៊ីខ្ញុំប៉ុណ្ណាណីបង យ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នានៅពេលដែលបានស្ដាប់ការឈឺចាប់របស់ប្រជាពលរដ្ឋដែលគាត់រងគ្រោះនៅទីនោះហើយគាត់និយាយការពិតមិនបានទេណាពាក់ព័ន្ធជាមួយនឹងថៃវាឈ្លានពានវារំលោភបំពានយកដីយកផ្ទះរបស់ពួកគាត់ហើយគាត់គ្រាន់តែនិយាយចង់បង្ហាញនៅអ្វីដែលជាការពិតបែរជាមានពួកមន្ត្រីខួរឆ្កែមួយចំនួនហៅគាត់ទៅពមៀនតើមន្ត្រីរូបណាដែលបិទព័ត៌មានមិនអោយប្រជាពលរដ្ឋនិយាយណាតើមន្ត្រីរូបនោះមានពាក់ព័ន្ធអីជាមួយនឹងថៃដែរឬក៏ខុបខិតជាមួយនឹងថៃដើម្បីប្រគល់ដីនឹងឲ្យគេបើសិនជាដូច្នោះមែនគឺមន្ត្រីរូបនោះហើយគឺជាជនក្បត់ជាតិអញ្ចឹងរាជរដ្ឋាភិបាលគួរតែមានចំណាត់ការលើបុគ្គលមន្ត្រីរូបហ្នឹងហើយឃើញប្រជាពលរដ្ឋស្រែកបែបនេះហើយបែរជាសងំទៀតមែនឬក៏ជាទង្វើនេះគឺជាថ្នាក់លើជាអ្នកដាក់ឲ្យឬក៏មន្ត្រីថ្នាក់ក្រោមជាអ្នកធ្វើខ្លួនឯងគួរតែស៊ើបអង្កេតរឿងនេះផងតើមន្ត្រីរូបណាបិទព័ត៌មានពីការឈ្លានពានរបស់ថៃនៅភូមិព្រៃច័ន្ទហ្នឹងណាតើមន្ត្រីរូបណាណាបង្ហាញជាសាធារណៈមករោះរឿងនេះវាជារឿងក្បត់ជាតិតែម្ដងខុបខិតជាមួយនឹងថៃប្រគល់ដីឲ្យគេគួរតែមានការសើរើហើយសម្រាប់រាជរដ្ឋាភិបាលកម្ពុជាបើសិនជាខ្លួនមិនដឹងមែន។